នៅមួយជាន់នេះមានបន្ទប់សិក្សាមានបន្ទប់ស្នាក់នៅ
miền bản nà lai miền tì chặt ca miền bản tục computer nâng miền bản tục bằng bẹt xong bẹt bộ bật tê sầm rạp vơ ca phía sau đào toàn tại một đồ nâng cư tẹt tâm chủ mùi nâng phong bản giáo ngay ở kia nít nâng bê tài sở thạp bản nà lưu cho nó chia sở thạp bầu xong xong bỏ sở rạch đọc mặt nế chơi tự thức sở nà bản lái xế tiên ព្រះស្រីសុខសម្បត្តិគ្នាអាចទស្សនាបន្ថែមពីបន្ទប់មួយទៅបន្ទប់មួយដូចខ្ញុំកណាត់ស្នាប់ទៀតបានលើកឡើងអញ្ចឹងគឺសសរភ្នំហើយនឹងស្លាបជញ្ជាំងទាំងអស់ហ្នឹងគឺមិនមានលក្ខណៈដូចគ្នាទាំងស្រុងទេសសរហ្នឹងក្នុងមួយបន្ទប់ហ្នឹងមានសសរដែលមានទំហំ50គុណជ្រុងហ្នឹងមានតែ2សសរទេត្រូវអំពីនោះមានសសរទំហំ30គុណនិង50មានសសរ30គុណនិង30ដោយសារជាងបានលើកឡើងថាជាលក្ខណៈបច្ចេកទេសរបស់ជាងកន្លែងដែលត្រូវទម្ងន់ខ្លាំងនិងកន្លែងដែលមិនសូវត្រូវទម្ងន់ហើយគ្រប់បន្ទុកទាំងអស់គឺមានទ្វារបង្អួចជាឈើកូពីហើយទ្វារនិងបង្អួចនេះតម្លៃរបស់ទ្វារនីមួយៗនេះមករួចរាល់ចប់សពគ្រប់តែម្ដងរហូតដល់បិទនេះបិទអីលៀបឆ្នាំហើយរួចចប់សពគ្រប់មានតម្លៃស្មើនឹង $370 លោកមានសន្ធានឹងលោកចូលរួមចំណាយទ្វារមួយ370ដុល្លារបានទាំងព្រឹងខាងលើទ្វារនឹងតែម្ដងណាសូមអរគុណអរគុណសូមជួយទស្សនាទិដ្ឋភាពផ្សេងៗទៀត chúng ta trong tận đá miền tây phi chuẩn thế từ miền chuẩn toàn đấy hay những chuẩn tì mùi hôm nay chắc bị chuẩn tì phi tới mình miền chúng ta là trong tận đá này thế miền tây chúng ta này hàng còn hàng hàng cao chúng ta đấy từ miền tổng tốc tất miền là bu sầm lạp liêm lục mục hay miền tổng tốc là mai sầm lạp sầm lúa bao cả cứ chắc là bỏ hoàng lục ngàn con thú ជាពិសេសគឺប្រកាសណាជាម្ចាស់ដែលនិមន្តមកនៅទីនេះគឺត្រូវមានបន្ទប់សម្រាប់ជួយសម្រួលគឺបន្ទប់អនាម័យនឹងតែម្ដងត្រឹមនឹងពីកង្កើតមកដល់ត្រឹមនឹងគឺពាក់កណ្ដាលអាគារណាពាក់កណ្ដាលអាគារដូចនៅហើយសូមអរលោកអ្នកបងប្អូនស្រីប្រុសហើយជឿចុះទៅខាងក្រោមទាំងអស់គ្នាដើម្បីមើលចុះទៅខាងក្រោមបន្តបន្តទៅទៀតតាមមានលក្ខណៈខុសផ្លែកពីគ្នាយ៉ាងដូចម្ដេចដូចម្ដេច សូមសូមប្រោះស្រីប្រោះសំខាន់គ្នាអញ្ជើញតាមតាមទស្សនាជារួមគ្នាទាំងអស់គ្នាខាងក្រោយនេះគឺបន្ទប់អនាម័យហើយកន្លែងខ្ញុំក្រាស់មកទៀតហើយហើយនឹងបែកខាងក្រោយនេះគឺជាឡាបូកន្លែងលុបលាងមុខណាសម្អាតជាបណ្ដោះអាសន្នគឺសម្រួលដល់ណាការដែលសមណៈសិស្សតើពីសឹងឡើងអីចឹងនោះលុបប្រភេទអីបានឲ្យស្រួលណាហើយកន្លែងនេះគឺយើងរៀបជើងទៀន ការជាបង្កើនដៃនឹងការជាសវត្ថិភាពក្នុងការនិមន្តទៅវិញជាមានការធ្លាក់ទៅខាងក្រោមនឹងត្រង់បណ្ដាលឬក៏ពាក់កណ្ដាលនៃអាគារហើយនៃខាងត្រឹមនឹងឡើងទៅខាងលិចនោះពាក់កណ្ដាលឡើងទៅកើតមកពាក់កណ្ដាលគឺត្រឹមនឹងបែកចែកជាពីរនោះអាគារនឹងគឺ80ម៉ែត្រកន្លះ80មួយម៉ែត្រនឹងគឺប្រវែងអាគារទាំងមូលនឹងត្រឹមនឹងឡើងទៅកើត40ម៉ែត្រកន្លះ ត្រឹមនឹងឡើងទៅលិច40ម៉ែត្រកន្លះដូចគ្នាណានឹងគឺជាអាគារនេះហើយនឹងបន្ទប់អនាម័យនឹងគឺយើងអាចចូលទៅខាងក្នុងនឹងបានខាងនេះនឹងគឺសម្រាប់ឡាបូឡាអីគឺសម្រាប់លោកមុខណាបងប្អូនអរគុណយើងសូមជួយ